ទូលព្រះបង្គំត្រង់ព្រះមេត្តាប្រោះទូលព្រះបង្គំបានចងការប្រាក់លោកសន្ធោតែ1000រៀលទេពុំមែន5000រៀលដោយគាត់បានទូលព្រះអង្គឡើយលោកបានលក់ស្រឹងអង្គររួចហើយទូលព្រះបង្គំបានយកប្រាក់1000រៀលទៅសងគាត់ព្រមទាំងជូនចងការ200រៀលគាត់ពុំព្រមទទួល ហើយខ្ញុំព្រមផ្ដល់សេរីភាពឲ្យកូនស្រីទូលព្រះបង្គំដែលបានចូលទៅបម្រើគាត់មួយឆ្នាំនេះហើយក្នុងឋានៈជាទីធានានៃការខ្ចីប្រាក់គាត់នេះលោកសន្ធោគាត់ទទួលប្រាក់1000រៀលអំពីអ្នកសពឯងពំកើតទេព្រោះនៅក្នុងសម្បត្តិខ្ចីប្រាក់មានន័យទេបញ្ជាក់ថាខ្លួនសពឯង បានទទួលប្រាក់5000រៀលអំពីគាត់ហើយណាប្រការណាថៃវិសេសការនេះពំពិតទេគាត់បានបើកឲ្យទូលព្រះបង្គំតែ1000រៀលគាត់នៅលើលិខិតនេះសុកឯងបានផ្តិតមេដៃនៅចំពោះមុខមេខុំណាមីងពូសុកគិតជាអនក្រជនគាត់ទុកចិត្តលើគេគាត់ចេះតែផ្តិតមេដៃឲ្យគេទៅការនេះ ហើយជិញ្ចឹងមែនហើយឲ្យខ្លួនមិនខំចោលមកមិនខំគាត់ឯងបានឃើញស្តុកវាទទួលប្រាក់ចំនួនប្រមាណរៀលពីលោកសន្ធោសូមទ្រង់ព្រះមេត្តាប្រោះវាបានទទួល5000រៀលน่ะឃើញទេលោកសន្ធោគេជាវរជនត្រឹមត្រូវណាស់គេណាក៏បោកប្រាស់ខ្លួននោះសំពូនសំមេងកំញុំអី ខ្ញុំសូមសងប្រាក់ទៅលោកសន្ធោជំនួសអរព្រះគុណព្រះអង្គមកមៀង កូនយើងបានរួចខ្លួនវិញហើយព្រះគុណគុណលើសលប់ណាស់ចុះពូមីងនិងនាងអញ្ចឹងទៅផ្ទះសម្បែងវិញចុះឲ្យបានសុខសាន្តខ្ញុំសូមជូនដំណើរទៅផងដែរ มาตัวตัวลองเนี่ยมาจับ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 มา
ត្រូវឲ្យបច្ចិកិត្តយកជន់បាក់បាយទាំង 5នាក់នេះទៅសម្លាប់ចោលព្រោះចិត្តថ្លាមវាធំហួសប្រមាណវាហ៊ានកាប់សម្លាប់នៅចវាយស្រុកដែលជីព្រះបិតាខ្ញុំកាប់ព្រះអង្គគង់នៅឡើយគ្រប់តែប្រដាយប្រដាយខ្ញុំថានៅក្នុងបំណន់ទៀតទៅចំពោះពលរដ្ឋនីមួយនីមួយត្រូវជីករករឹសគល់គឺបបផែនៃអំពើបាបរបស់មនុស្សនោះសិនទើបថ្លឹងនៅសេចក្តីវិនិច្ឆ័យ របស់យើងទៅសំតាមគតិយុតិធម៌ដូច្នេះក៏ក្នុងរឿងដែលយើងត្រូវជំរះនេះយើងដឹងថាលោកចៅវាយស្រុកដែលរៀបបានសម្លាប់គាត់ចុចចិត្តវាយដំច្រំធាក់ពលរដ្ឋហើយសូមបីតែចាស់ទុំក៏គាត់ចុចចិត្តជេបបញ្ចោតដែរមិនតែប៉ុណ្ណោះគាត់ធ្លាប់ចែកចង់ហើយចាប់កូនក្រមុំគេជាញឹកញាប់ដូច្នេះ ទោះរបស់មនុស្សទោះទាំង5នាក់នេះដែលគ្រួសារគ្នាបានទទួលអបអួរកិត្តិយសឲ្យសារចវាយស្រុកនោះជាទោះមិនធ្ងន់ប៉ុន្មានទេប៉ិតមែនហើយថាការសម្លាប់មន្ត្រីនោះខុសនឹងច្បាប់តែបបផែនៃអំពើឆ្កឹមឆ្កឹងរបស់គាត់ជាការមួយគួរឲ្យយើងយកយល់ខ្ញុំសូមវិនិច្ឆ័យឲ្យគាត់ជាប់ឃុំតែ 5 ឆ្នាំបានហើយ អង្គរទេអូនចុះមកជួយទៅណាទៅអត់ច្រកចេញ បានហើយកុំឲ្យមានច្រវាក់ណែបងខ្លួនបានផ្ដាំថាជួយតម្រង់ផ្លូវស្ដេចទៅនិខុសហើយដល់ពេលក៏នៅតែគ្មានធ្វើខ្លួនជាកប់ចាំទៅយ៉ាងនេះហើយបណ្ដោយស្ដេចក្មេងនេះសម្រេចការផែនដីផ្ដេសផ្ដាស់យ៉ាងដូចនេះតើរដ្ឋយើងនឹងមានរបៀបរៀបរយយ៉ាងដូចម្ដេចបានបើបាបអំណាចឲ្យរៀបកាត់សម្លាប់មន្ត្រីតាមចិត្តយ៉ាងដូចនេះដូចជាសម្លាប់ជ្រូកមន់ទា អូនជួយយើងកុំឆ្លោះជជែកគ្នានៅមុខគេឯងចាំចប់នៅសវនាការនេះបងនឹងខិតខំពន្យល់ក្មួយយើងអំពីច្បាប់នឹងការចាំបាច់នៃរដ្ឋជាថ្មីឡើងវិញទៀតអញ្ចឹងអង្គុយ លោកសេនាប្រមុខខ្ញុំអត់ទ្រាំតតែទៀតពុំកើតឡើយក្មេងនេះវាមិនតែបង្អាប់កិត្តិយសខ្ញុំចំពោះមុខមន្ត្រីនិងរាជច្រើនលើកច្រើនគ្រាហើយវាថែមទាំងបង្កើតនៅអាណាធិបតីក្នុងរដ្ឋយើងទៀតរាជអាងវាលែងខ្លាចច្បាប់ទម្លាប់លែងបង់ពន្ធដារលែងខ្លាចនាមមុខមន្ត្រី ខ្ញុំទុកចិត្តលើកងទ័ពដែលនៅក្រោមបញ្ជាការរបស់ឯកឧត្តមសូមឲ្យទ័ពនេះបាក់បោលឡើងហើយប្រកាសទម្លាក់អាស្ដេចតូចនេះទៅតាមតែព្រះអង្គទ្រង់មេត្តាភ័យទោសទូបង្គំទៅចុះទូបង្គំបំបាស់ទាហានទាំងនេះមិនកើតទេព្រោះទាហានទាំងអស់ ស្នេហាប្រជាកុមារលើសពីជីវិតខ្លួនទៅទៀតទីនេះឲ្យឆាប់ឆាប់ទៅចេញឆាប់ទៅខ្ញុំនឹងសងសឹកលោកឲ្យទៅតែបាន
lục bọc tí này miền cá ảnh chá. Mình, khá nhóm mọc xóm ạc cung hai nâng rộ biên ông bì mình. Đàm bay phra mần nụ. Đại viên mình chọn sạp ông cọp khá nhóm. Áo viên thơ tam sạch đầy bằng chia. Ô mà sạch thi chê chê xâm đạch bạc bà ra mây xôm lục mình tuôn mọc anh. Chúc ca chấm bay đôi rụt tiểu đà, chúc ca chấm bà đôi rụt bà anh để phong thông khẩn rô lùi khăn ông chất anh đặt đọt anh chế cựu bà chìa. Châu mà chá sợi, dục sợ lạc mà lù, bọc xanh, tiền thù, tờ lừa mà nụ đẹp trơ bà, viên ứng thơ tạm bánh chìa bà ông. Nè, khăn ông ọc con hai. Prom tới sầm lấp bà chìa cụ mà hơi rư nữ. Prom tới sầm lấp bà chìa cụ mà hơi rư nữ. Bà prom hơi tư xâm lập liêm. Bà prom hơi tư xâm lập liêm. Prom hơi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 . យើងខ្ញុំប្រជារាស្ត្រកូនចៅសូមថ្លែងអំណរគុណចំពោះព្រះអង្គដែលបានយើងមកធ្វើការហត្ថកម្មដំកើងជីវភាពកូនចៅឥឡូវនេះកូនចៅសូមស្ដេចយើងព្រះអង្គទៅតតសិល្បៈនៅសហគមន៍យើងចាអរគុណជ័យយោជ័យយោមក Thank you.
Thank you.
ព្រះអង្គទ្រង់ស្ដេចយាងចុះឡើងតែម្នាក់ឯងយាងខ្ញុំដែលជារាស្ត្រទុយតាចមានតែទ្រង់មួយព្រះអង្គគត់ជាទីពឹងទីជំរងសូមព្រះអង្គប្ររាជទានឲ្យសុខឬអាមាត្យជាទីទុកព្រះទីពីបេអ្នកយ៉ាងតិចហែក្នុងព្រះដំណើរខ្ញុំទុកចិត្តលើរាស្ត្រយាងពេញទីដូច្នេះខ្ញុំពុំឃើញជាមានគ្រោះថ្នាក់អ្វីមកបៀតបៀនខ្ញុំបានទេ ព្រះទាំងអស់ទីហ៊ានទាំងអស់ក្នុងរដ្ឋនេះស្រឡាញ់ព្រះអង្គមែនពិតណាស់តែមានវរៈជនខ្លះគេមានប្រយោជន៍នឹងថ្វាយពើប្រទេសបាននៅគ្រោះថ្នាក់ហើយសូមព្រះអង្គទ្រង់អនុញ្ញាតដល់កូនចៅផងដោយប្រទានឲ្យមានអាមាត្យខ្លះការពារខ្ញុំអរគុណលោកតាណាស់តែខ្ញុំចូលចិត្តជិះសេះតែម្នាក់ឯងទេសនាធម្មជាតិ ព្រមហើយទៅសំឡាប់ភ្លាម ខ្ញុំមានការអីពូធ្វើចឹងពូលែងខ្ញុំពូពូធ្វើចឹងពូលែងខ្ញុំពូលែងខ្ញុំពូធ្វើចឹងពូពូលែងខ្ញុំពូលែងខ្ញុំ ប្រទេសនៅគ្រោះថ្នាក់ធំណាស់តា
tiệt hẹn vậy có pù đã lập tại prakat tha sờ lăng khi nhom lược bị chi vật pù pù bài prai chết sâm rạch tha trời ơi khi nhom sờ lập vinh ta khi nhom miên công hao yang na tử rư mùi miên nô na kẹp băng cọp ai pù bị kiệt khi nhom sốm prang phe vini sothon namaskar champu prarat ตนะไตรเตตูลปรมกุมเตแต่ปดายประจุนพระองค์ให้บันเตจิตนี้ปุ่มอ้ายถวายกาบำเพลือเนื้อแห่โดยตรงสู่นุบานเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะ Bhagavato arahato sama samputasa Namo tassa Bhagavato arahato sama samputasa ព្រះប្រងប្រីជាទៀនទោះឲ្យទូលព្រះបង្គំផងខ្ញុំមិនប្រកាន់ទោះបីអ្វីចំពោះពូទេបិជាឃានទូលឯងទៅប្រាប់ស្ដេចសីកាត់គេណីថាឯងបានសម្លាប់ប្រជាកុមារដោយបញ្ជាវាស្ដេចបាច់អស់ហើយព្រមទាំងបានកប់អង្គកុមារនេះក្នុងរណ្ដៅមួយក្នុងព្រៃស្ដេចនេះគង់នឹងជឿឯងទេព្រោះក្នុងមួយខែនេះ ច្បាស់ជាពមៀនស្នាមនៃវត្តមានប្រជាកុមារឡើយរាសនឹងយំស្រែកសោកស្ដាយកុមារនេះគ្រប់គ្រប់គ្នាម្ល៉ោះហើយស្ដេចស្រីនេះគង់នឹងជឿចំពោះរឿងមរណភាពនោះ
from Tahajau. Kena. ថ្វាយអបួនអ្នកនេះឲ្យនៅកំដរចៅបំរើនិងលេងជាមួយចៅណាកណាម្ចាស់ចៅស្ដេចយាងទៅអាស្រមជាមួយតាមកឯងបួនអ្នកដង្ហែព្រះអង្គម្ចាស់ទៅអាស្រម
ទ្រង់សពប្រតិតែស្ដេចក៏សាលក្នុងព្រៃដោយឯកាយើងបានសូមឲ្យមានទិហេនអាមាតតាមហែនឹងការពារព្រះអង្គព្រះអង្គពំប្រមទទួលធ្វើតាមសំណូមពរនេះសោះមួយខែនេះហើយយើងបានចាត់វិធានការសពគ្រប់ឲ្យរកស្នាមព្រះអង្គ ឲ្យឃើញតែទុបីពលរដ្ឋក្នុងរដ្ឋនេះទាំងអស់បានខិតខំរកព្រះអង្គយ៉ាងណាក្តីក៏ពុំឃើញស្នាមអ្វីបន្តិចបន្តួចសោះដូច្នេះតាមច្បាប់រដ្ឋនៃយើងខ្ញុំនិងភារយាខ្ញុំត្រូវទទួលសោយសម្បត្តិជំនួសដើម្បីជាទីមលុបសម្រាប់រាស ស្ដាយប្រជាកុមារបើបើចូលចិត្តយំយ៉ាងដូចនេះយើងនឹងដាក់ច្បាប់ថ្មីឲ្យតឹងលើវាដើម្បីឲ្យវាបានយំច្រើនជាងនេះទៅទៀតហើយមិនឃើញទេកណោះអូគ្មានឃើញមនុស្សម្នាក់ទេណាកណោះកណោះក៏គ្មានឃើញម្នាក់ដែរគ្មានឃើញមនុស្សអញ្ចឹងយើងចាំលោកសណាប្រមុខមកបានបាន ไอ้มันกำสำรับปูเวียบานเต้ประบานมาจ้ะปูเวียรถโจเปรงออกมินเซสซอลมาแนะได้เด่นบายานั้นเธอรถภูมิจะเจาะออกทิ้งประบานมาจ้ะปูเย่รถภูมินี่จะเอาปูเย่รถภูมินี่จะเอาเต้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 รถภูมินี่จ
ខ្ញុំសូមសរសើរឥឡូវនេះយើងឃើញថាមានសមត្ថភាពគ្រប់គ្រាន់ហើយដើម្បីយកជ័យជំនះថ្វាយប្រជាកូម៉ាជ័យជម្នះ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 ជ័
chừng mất hỏi này đây còn dương từ ngọc kia mày tên con trai từ ngọc kia từ lọc từ bên cho hai pháp khang viên thả mình bàn khơi những phụ bà chìa của mình là tình tế bà bạn ngày nay ai ở đông xâm rạch thả nâng chôl bà chứt sai nữa á tê bà lúc phòng phím á con trai bà bạn cái mặt xôm đi hai à tớ cho ô con này con trai tớ ngọt kia Nhưng sẽ không mặt rồi Mẹ ខ្ញុំចង់ថ្វាយប្រជាកូមាលោកវិនិច្ឆ័យចំពោះខ្លួនខ្ញុំម៉េចលោកព្រមយើងមានយោបល់យល់ស្របស្ដេចយើងមកខាងណាខ្ញុំសូមអរគុណលោក Yeah!
កន្លែងនេះហើយមកវាយគាត់យើងចូលមកអញទៅមើលខាងក្រៅមើលមានហេតុអីទៅឲ្យសេនាប្រមុខមកអញរកខុយអញចូលចូលចូលអូចាប់បងអូទេលោកហ៊ានចូលជួយខ្ញុំផងទេហ៊ានលោកសេនាប្រមុខជួយខ្ញុំផងលោកអើយខ្ញុំស្គាល់កំហុសរបស់ខ្ញុំអស់ហើយសូមមេត្តាកំផ្ដាច់ជីវិតខ្ញុំមកពេជ្ឈឃាតសម្រាប់ការយើងជួយចាប់ដៃចាប់ជើងឲ្យលោកអើយអាណិតតែខ្ញុំទៅអូយអូយអូយជួយដល់វរៈជននិងប្រជាពលរដ្ឋទាំងអស់ដែលស្មោះត្រង់ចំពោះខ្ញុំនិងរដ្ឋនៅកតញ្ញូតាធរដ៏ជ្រាលជ្រៅជាបំផុតហើយខ្ញុំសូមបូជាកម្លាំងសម្បត្តិនិងជីវិតរបស់ខ្ញុំជូនមាតុភូមិនិងរាជដែលខ្ញុំនឹងខិតខំបម្រើធានាការពារនិងគាំពារតទៅទៀតរហូតអវសានទៅថ្វាយមីព្រះប្រទេសមីចំពោះក្មួយពុំអក្រក់ទេមីមានកំហុសតែម្យ៉ាងគឺខ្លាចហើយស្ដាប់បង្គាប់ប្រពន្ធហួសកម្រិតធម្មតាបើមីមានមនាងថ្មីខ្ញុំសូមមីកុំបណ្ដោយឲ្យគេដឹកនាំទៅក្នុងផ្លូវខុសផ្លូវអក្រក់បានដូចមុនទៀត